ូឆ្នាំបងចាក់មិនភ្លេចរស់លោកព្រិចព្រិចរំលឹកសោភ័ណ្ឌសំឡាងព្រះថោងតោស្បៃទូចតនសាយនុងសាយ័នគុណឆ្នេះសមុទ្រសាយនុងសាយ័នគុណឆ្នេះសមុទ្រតាមឈើចាំស្នាថែខ្មែរធ្វើបានទិញទូសុរកានសិមសានបរិសុទ្ធពហុបំណងមត់មងវិសុទ្ធកំរងភូមកុដផ្ទៃសង្ឃមត់ខ្មែរកំរងភូមកុដផ្ទៃសង្ឃមត់ខ្មែរតារារាអាយបែកនិរដីមោតកម្មអូយ៉ាហើយបាត់វីដេអូហើយអូចាប់ពីទីដល់ស្វាបងអាចបោះចោលអត់តាមចំណត់ចិត្ត9អត់នោះអីណាណាខ្លះចាតើទៅបានហើយទៅដើរទៅដល់ពេតនេះពេតអីគេនឹងពេតជូឡាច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 ាបេតជូឡាអ្នកទៅនេះហ្នឹង